ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចកណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាអត់កាត់ទៅអូគេសោះខានឃើញមកយូកូនប្រុសនេះចយកាន់តែធំកាន់តែមានមុខមាត់ស្រស់សង្ហាមិនគួរឲ្យជឿចាជឿថាប្រិយមិត្តច្បាស់ជាបានស្គាល់ជាមិនខានបើនិយាយពីតារាកំ្លែងដែលមានឈ្មោះថានេះចយ ដោយតារាកំ្លែងរូបនេះត្រូវបានគេស្គាល់ថាជាតារាម្នាក់ដែលមានមុខមាត់ប្លែកពីគេឬអាចនិយាយថាមុខមាត់របស់នាយចយមិនបានដូចតារាផ្សេងត្បិតតែតារាកំ្លែងរូបនេះមានរូបសម្រស់មិនស្អាតក៏ដោយប៉ុន្តែគាត់ពិតជាមានសំណាងខ្លាំងណាស់ព្រោះគាត់មានភរិយាដែលជានារីដ៏ស្រស់ស្អាតម្នាក់ព្រមទទួលយកគាត់ជាស្វាមីនិងស្ម័គ្រចិត្ត រៀបការរស់នៅជាមួយគ្នាដោយមិនគិតពីរូបសម្រស់ឡើយយ៉ាងណាមិញបន្ទាប់ពីរៀបការអស់រយៈពេលជាច្រើនឆ្នាំកន្លងមកពេលនេះតារាកំ្លែងនាយចយជាមួយនឹងភរិយារបស់ខ្លួនមានកូនប្រុសជាទីស្រឡាញ់ម្នាក់ដែលមានរូបរាងនិងមុខមាត់ស្រស់សង្ហាខ្លាំងណាស់គឺមិនបានកាត់តរកឪពុករបស់ខ្លួនប៉ុន្មានទេ ក្រោយពេលទទួលបានកូនប្រុសម្នាក់នេះរួចហើយឃើញថាក្រុមគ្រួសាររបស់នាយចយគឺកាន់តែមានក្តីសុខនិងសុភមង្គលកាន់តែខ្លាំងដូច្នេះសូមបញ្ជាក់ថាសុភមង្គលពិតប្រាកដគឺមិនមែនផ្ដោតអាស្រ័យទៅលើមុខមាត់និងរូបសម្រស់នោះទេសំខាន់ចិត្តនិងចិត្តដែលមានឲ្យគ្នាយ៉ាងពិតប្រាកដដែលមិនមានអ្វីអាចកាត់ថ្លៃបានចា ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា